នៅសម័យបដិវត្តឧស្សាហកម្មដំបូងងារសតវត្សទី18គេបានចាប់ផ្ដើមស្គាល់ម៉ាស៊ីនដើរដោយចំហាយទឹកកាន់តែខ្លាំងប៉ុន្តែពួកគេពិតជានឹកស្មានមិនដល់ឡើយថាម៉ាស៊ីននេះត្រូវបានរកឃើញដំបូងតាំងពីរាប់ពាន់ឆ្នាំមុនមកម្ល៉េះតើអ្នកដឹងទេថាណូណាជាអ្នកបង្កើតម៉ាស៊ីនដើរដោយចំហាយទឹកមុនគេបង្អស់ ម៉ាស៊ីនដើរដោយចំហាយទឹកនេះដំបូងវាគ្រាន់តែជាឧបករណ៍ច្នៃប្រឌិតមួយរបស់លោកហេរ៉ុនប៉ុណ្ណោះកាលពីអំឡុងគ្រិស្តសករាជ62លោកហេរ៉ុនជាអ្នកប្រាជ្ញគណិតវិទ្យានិងធរណីវិទ្យាជំនឿជាតិក្រិកម្នាក់ប៉ុន្តែលោកបានទៅរស់នៅទីក្រុងអាឡិចសង់ឌ្រីនៃអាណាចក្រអេហ្ស៊ីបក្រៅពីត្រូវបានគេស្គាល់ថាជាគណិតនិងធរណីវិទូហើយលោកក៏ជាអ្នកច្នៃប្រឌិតម្នាក់ដែលមានចក្ខុនិមិត្តវែងឆ្ងាយផងដែរ ដំបូងឡើយគេហៅឧបករណ៍នេះថាអែលូផាយឬកូនបាល់ខ្យល់ដែលអាចចាត់ទុកថាជាគ្រឿងម៉ាស៊ីនដើរដោយចំហាយទឹកមុនដំបូងគេវាអាចប្រើប្រាស់បានតាមរយៈវិធីតែមួយគត់គឺការរុញដោយកម្លាំងអូស្មန်ហើយចំហាយទឹកនឹងរុញបង្វិលកូនដែកមូលៗឲ្យវិលបាន 1500ជុំក្នុង1វិនាទីវាជារឿងអភ័ព្វសម្រាប់លោកហេរ៉ុនព្រោះតែកាលនោះពុំមាននរណាម្នាក់ដឹងថាវាមានប្រយោជន៍អ្វីខ្លះនោះទេទើបឧបករណ៍មួយនេះត្រូវបានគេមើលងាយថាពុំមែនជាវត្ថុអស្ចារ្យអ្វីឡើយគឺវាគ្រាន់តែជាវត្ថុច្នៃប្រឌិតគួរឲ្យអស់សំណើចមួយតែប៉ុណ្ណោះ រហូតដល់គ្រិស្តសករាជ1711ទើបលោកថូម៉ាស់ញូខមិនចាប់ផ្ដើមបង្កើតគ្រឿងម៉ាស៊ីនដើរដោយឥន្ធនៈឡើងដោយកែច្នៃពីម៉ាស៊ីនដើរដោយចំហាយទឹកខាងលើនេះឯង លោក Thomas Newcomen ជាជនជាតិអង់គ្លេសហើយម៉ាស៊ីនរបស់លោកក៏ត្រូវបានប្រើប្រាស់នៅចក្រភពអង់គ្លេសនិងបន្តចែកចាយសាយភាយទៅដល់បារាំងនិងប្រទេសដទៃទៀតនៅទ្វីបអឺរ៉ុប